បាទសូមជម្រាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំបាទសូមធ្វើការបង្ហាញជូនអំពីមុខងារថ្មីនៅក្នុងកម្មវិធី e-water ដូច្នេះមុនពេលដែលអាចប្រើប្រាស់មុខងារថ្មីនេះបានគឺដាច់ខាតអ្នកទាំងអស់គ្នាត្រូវធ្វើការអាប់ដេតឬក៏ដំឡើងចំនួននៅក្នុងកម្មវិធី e-water ឲ្យដល់ចំនួនចុងក្រោយជាមុនសិនបាទជាក់ស្ដែងដោយនៅក្នុងកម្មវិធីនេះគឺចំនួនចុងក្រោយបានឡើងដល់ 3.7 អញ្ចឹងមានន័យថាវាជាកំណែចំនួនចុងក្រោយបន្ទាប់ពីអ្នកទាំងអស់គ្នាបានធ្វើការអាប់ដេតកម្មវិធី e-water រួចរាល់គឺយើងឃើញមានមនុយថ្មីមួយឈ្មោះថាផ្នែកផលិតកម្មបាទអញ្ចឹងមុនពេលចូលដល់មនុយមួយនេះគឺខ្ញុំបានសូមធ្វើការបង្ហាញជូនអំពីរបាយការណ៍មួយដែលមានឈ្មោះថាការផលិតទឹកបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំមើលនៅក្នុងខែ2 2017នៅពេលដែលខ្ញុំចុចមើលបាទអញ្ចឹងនៅត្រង់ចំណុចនេះគឺយើងឃើញថាកលាយអត្រាបាត់បង់គឺវាអត់ឃើញម៉ែត្រគីបនឹងភាគរយមូលហេតុអីដោយសារយើងអត់ទាន់បានធ្វើការវាយបញ្ចូលនៅការផលិតឬក៏ការទិញទឹករបស់យើងប៉ុន្តែចំពោះបរិមាណលក់គឺយើងបានលក់ចេញហើយសម្រាប់ខែនីមួយនីមួយបាទអញ្ចឹងធ្វើម៉េចដើម្បីយើងអាចធ្វើការវាយបញ្ចូលនៅការផលិតទឹករបស់យើងដើម្បីដឹងពីអត្រាបាត់បង់សូមធ្វើការតាមដានជាមួយខ្ញុំបាទនៅមុខងារថ្មីនេះដូចតទៅបាទអញ្ចឹងយើងចុចលើផ្នែកផលិតកម្មបន្ទាប់មកប្រភពទឹកបន្ទាប់មកយើងចុចលើប៊ូតុងបន្ថែមថ្មីបាទអញ្ចឹងឧទាហរណ៍ថាឈ្មោះប្រភពទឹករបស់យើងគឺមកពីស្ទឹងបាទអញ្ចឹងអានេះគឺវាគ្រាន់តែជាឧទាហរណ៍របស់ខ្ញុំប៉ុន្តែជាក់ស្ដែងកន្លែងរបស់អ្នកទាំងអស់គ្នាបើសិនជាប្រភពទឹករបស់យើងគឺយកចេញមកពីខាងណាគឺយើងវាយបញ្ចូលជាក់ស្ដែងនៅកន្លែងហ្នឹងហើយនេះគឺជាថ្ងៃចាប់ផ្ដើមប្រើថ្ងៃចាប់ផ្ដើមប្រើនេះមានន័យថាគឺជាថ្ងៃដែលយើងចាប់ផ្ដើមយកប្រភពទឹកនេះដើម្បីមកផលិតកន្លែងថ្ងៃឈប់ប្រើមានន័យថាក្នុងករណីដែលយើងឈប់ប្រើប្រាស់ប្រភពទឹកមួយហ្នឹងឧទាហរណ៍ថាយើងឈប់ធ្វើការបូមទឹកពីស្ទឹងប្រៃថ្មីប៉ុន្តែយើងមានប្រភពផ្សេងគឺយើងត្រូវឈប់ប្រើប្រភពមួយនេះហើយកន្លែងនេះគឺជាការសម្គាល់ផ្សេងផ្សេងបាទអញ្ចឹងបើសិនជាករណីយើងអត់តន់ឈប់ប្រើប្រភពមួយនឹងទេយើងមិនបាច់ធីកនៅកន្លែងនេះទេបាទបន្តមកទៀតខ្ញុំចុចយកប្រូមអញ្ចឹងយើងបានប្រភពទឹកមួយក្នុងករណីដែលយើងមានប្រភពច្រើនគឺយើងត្រូវបង្កើតប្រភពច្រើនដូចគ្នាបាទបន្តមកទៀតយើងឃើញកន្លែងនេះគេដាក់ថាប្រព័ន្ធចម្រោះទឹកបាទអញ្ចឹងកន្លែងប្រព័ន្ធចម្រោះទឹកយើងចុចបន្ថែមថ្មីមកបាទនៅត្រង់កន្លែងនេះគឺទី1គេចង់ដឹងពីឈ្មោះរបស់ប្រព័ន្ធចម្រោះទឹករបស់យើងអញ្ចឹងសិនជានៅកន្លែងយើងប្រើប្រព័ន្ធចម្រោះទឹកមួយណាគឺយើងវាបញ្ចូលឈ្មោះរបស់វាមកអញ្ចឹងឧទាហរណ៍ថាកន្លែងនេះគឺឈ្មោះប្រព័ន្ធចម្រោះទឹកគឺប្រព័ន្ធចម្រោះទឹកស្វ័យប្រវត្តិបន្ទាប់មកកន្លែងនេះគឺកម្លាំងផលិតអញ្ចឹងឧទាហរណ៍ថាកន្លែងកម្លាំងផលិតនេះគឺ30ម៉ែត្រគីបក្នុងមួយម៉ោងគឺយើងវាបញ្ចូលបន្ទាប់មកកន្លែងនេះគឺថ្ងៃចាប់ផ្ដើមប្រើថ្ងៃចាប់ផ្ដើមប្រើនេះគឺជាថ្ងៃដែលយើងចាប់ផ្ដើមប្រើនៅប្រព័ន្ធចម្រោះទឹកស្វ័យប្រវត្តិរបស់យើងនឹងគឺយើងចាប់ផ្ដើមប្រើពីថ្ងៃណាគឺយើងរើសកាលបរិច្ឆេទជាក់ស្ដែងកន្លែងនេះហើយក្នុងករណីដែលយើងឈប់ប្រើប្រព័ន្ធចម្រោះទឹកនឹងចាំយើងចុចទីកន្លែងនេះកន្លែងនេះគឺសង្កលផ្សេងផ្សេងបាទបើអត់មានទេយើងចុចយកប្រូមកបាទអញ្ចឹងសម្រាប់ប្រភពទឹកនិងប្រព័ន្ធចម្រោះទឹកគឺយើងវាយបញ្ចូលវាតែម្ដងមកក្នុងករណីយើងមានប្រភពតែមួយតែចំពោះការផលិតទឹកគឺយើងត្រូវធ្វើការវាយបញ្ចូលជារៀងរាល់ខែទើបយើងអាចមើលឃើញរបាយការណ៍ហ្នឹងជារៀងរាល់ខែដូចគ្នាបាទអញ្ចឹងយើងចុចលើប៊ូតុងបន្ថែមថ្មីហើយបន្ទាប់មកយើងជ្រើសរើសប្រភពទឹកអញ្ចឹងកន្លែងប្រភពទឹកនេះបើសិនជាយើងធ្វើការវាយបញ្ចូលនៅប្រភពទឹកច្រើនគឺវានឹងបង្ហាញប្រភពទឹកច្រើនដូចគ្នាដើម្បីយើងជ្រើសរើសហើយកន្លែងនេះគឺជាប្រព័ន្ធចម្រោះទឹករបស់យើងអញ្ចឹងយើងជ្រើសរើសមកហើយបន្ទាប់មកប្រចាំខែអញ្ចឹងចំពោះការផលិតទឹករបស់យើងដែលយើងត្រូវវាយបញ្ចូលនឹងប្រចាំខែណា
បាទអញ្ចឹងយើងអាចធ្វើការជ្រើសរើសឧទាហរណ៍សម្រាប់ខែ1 2017បន្ទាប់មកទៀតកន្លែងនេះគឺជាលេខកូដកុំព្យូទ័រលេខកូដកុំព្យូទ័រនេះគឺសំដៅទៅលើលេខកូដនាឡិកាមេរបស់យើងដែលយើងដាក់វាដើម្បីធ្វើការតាមដាននៃការផលិតទឹកនិងការចែកចាយទឹករបស់យើងអញ្ចឹងឧទាហរណ៍ថាលេខកូដបាទបន្ទាប់មកទៀតគឺអំណានចាស់អញ្ចឹងអំណានចាស់មានន័យថាអំណានចាប់ដើមនៅលើលេខកូដកុំព្យូទ័ររបស់យើងនឹងចាប់ពីម៉ែអញ្ចឹងឧទាហរណ៍ថាចាប់ពី0ហើយបន្ទាប់មកកន្លែងនេះគឺជាអំណានថ្មីអញ្ចឹងឧទាហរណ៍34,800មេគុណកន្លែងនេះគឺជាមេគុណសម្រាប់នាឡិការបស់យើងអញ្ចឹងមេគុណប្រមាណគឺយើងដាក់ជាក់ស្ដែងទៅតាមនឹងហើយបន្ទាប់មកទៀតយើងឃើញគេដាក់ថាបរិមាណទឹករំលឹកបរិមាណទឹករំលឹកនេះគឺក្នុងករណីដែលយើងធ្វើការបដូរនៅកុំព្យូទ័រមេរបស់យើងឬក៏កុំព្យូទ័រមេហ្នឹងគឺវាខូចគឺជាចំនួននៃការទូទាត់នៅលើកុំព្យូទ័រចាស់របស់យើងដែលយើងត្រូវធ្វើការបូកបន្ថែមជាមួយនឹងបរិមាណរបស់កុំព្យូទ័រថ្មីរបស់យើងបាទអញ្ចឹងឧទាហរណ៍ថាបរិមាណទឹករំលឹកដែលយើងធ្វើការទូទាត់ជាមួយនឹងកុំព្យូទ័រចាស់គឺឃើញ3000បាទយើងធ្វើការវាយបញ្ចូល3000អញ្ចឹងកន្លែងសរុបនេះគឺវាស្មើទៅនឹងអំណានថ្មីដកជាមួយអំណានចាស់បន្ទាប់មកបូកជាមួយបរិមាណទឹករំលឹកអញ្ចឹងបើសិនក្នុងករណីដែលកុំព្យូទ័រមេរបស់យើងខូចឬក៏យើងធ្វើការបដូរថ្មីអញ្ចឹងវាប្រកបជាមានបរិមាណទឹករំលឹកដែលយើងត្រូវធ្វើការទូទាត់ប៉ុន្តែបើសិនជាអត់មានទេគឺ default របស់វា0ប៉ុន្តែបើសិនជាក្នុងករណីមានគឺយើងត្រូវធ្វើការវាយបញ្ចូលពីចំនួននឹងដូចគ្នាដើម្បីធ្វើការតាមដានពីការបាត់បង់ទឹករបស់យើងបន្ទាប់មកទៀតខ្ញុំចុចយកប្រមកអញ្ចឹងគឺខ្ញុំបានទិន្នន័យមួយដែលធ្វើការវាយបញ្ចូលសម្រាប់ខែ1ឆ្នាំ2017បន្ទាប់មកទៀតយើងចុចមើលកន្លែងរបាយការណ៍ការផលិតទឹកអញ្ចឹងយើងអត់ទាន់ឃើញមានការផលិតទឹកបរិຫານនៅកន្លែងនេះទេទោះតែយើងចុចមើលម្សាទៀតទើបវា refresh ទៅណីបាទអញ្ចឹងទី1គេដាក់ថាខែសម្រាប់ខែមករាគឺការផលិតទឹករបស់យើងគឺបាន37,800 ម៉ែត្រគីបបន្ទាប់មកទៀតកន្លែងនេះគឺជាបរិមាណលក់បាទអញ្ចឹងបរិមាណដែលយើងលក់ចេញទៅអតិជនរបស់យើងគឺអស់32,183ចឹងមកបាទកន្លែងនេះគឺជាភាគរយនៃបរិមាណលក់ហើយកន្លែងនេះគឺជាចំនួនអតិជនដែលយើងបានលក់ឲ្យហើយកន្លែងនេះគឺប្រើក្នុងផលិតកម្មកន្លែងប្រើក្នុងផលិតកម្មនេះគឺក្នុងករណីដែលយើងដាក់កុំព្យូទ័រមួយនៅកន្លែងរបស់យើងដើម្បីតាមដានការប្រើប្រាស់ទឹកនៅក្នុងផលិតកម្មរបស់យើងហើយកន្លែងនេះគឺប្រើមិនគិតថ្លៃបាទអញ្ចឹងសម្រាប់ខែមករាគឺយើងប្រើមិនគិតថ្លៃអស់310ម៉ែត្រគីបវាស្មើនឹង 0.82% ហើយបន្តមកកន្លែងនេះគឺសរុបលក់ប្រើប្រាស់កន្លែងសរុបនេះគឺវាស្មើទៅនឹងបរិមាណដែលយើងលក់បូកជាមួយនឹងប្រើមិនគិតថ្លៃនិងប្រើក្នុងផលិតកម្មបាទបន្ទាប់មកនេះគឺជាអត្រាបាត់បង់គឺយើងបាត់បង់5,307ម៉ែត្រគីបស្មើនឹង 14.04% បាទអញ្ចឹងសម្រាប់ខែផ្សេងផ្សេងទៀតអ្នកទាំងអស់គ្នាត្រូវធ្វើការវាយបញ្ចូលគ្រប់ខែទើបយើងអាចពិនិត្យមើលពីការបាត់បង់ទៅតាមរបាយការណ៍នឹងបានបាទអញ្ចឹងសម្រាប់វីដេអូនេះគឺសូមធ្វើការបង្ហាញជូនប៉ុណ្ណឹងបាទសូមអរគុណ